ក៏ក្រើកទៀតហើយសង្វៀងគ្រុឌសប្តាហ៍នេះលន់បញ្ញាក្រងតំណែងគូឯកសងសឹកឲ្យលោកគ្រូក្រាក់សំភ័សដោយត្រូវជួបជាមួយនឹងកីឡាករអ៊ីរ៉ង់ខណៈដែលកីឡាករថៃរ៉េតនឹងចូលខ្លួនមកសងសឹកជំនួសសិស្សច្បងឡាវចន្ទ្រាដោយត្រូវជួបជាមួយនឹងកីឡាកររបស់ប្រេស៊ីលដែលមានឈ្មោះថាហ្វីលីបេដារ៉ូសាបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុនខ្មែរជាតិនិងអន្តរជាតិប្រកាសជាតិទន្ទឹងនឹងរងចាំជាមួយនឹងការប្រកួតដ៏កក្រើកបាទសម្រាប់កម្មវិធីគ្រុឌគុនខ្មែរដែលធ្វើឡើងនៅក្នុងបរិវេណសួនវឌ្ឍនៈទី1នៅឯវែងស្រេងថ្ងៃទី14ខែ9ឆ្នាំ2024នាវេលាម៉ោង6កន្លះតទៅវត្តមានកីឡាករគុនខ្មែររបស់យើងបាទនៅក្នុងនោះមានកីឡាករម្នាក់ដែលបងប្អូនគិតថាតើអាចនឹងតស៊ូបានដែរឬក៏យ៉ាងណាសម្រាប់ការប្រកួតព្រោះជាការប្រកួតសងសឹកឲ្យរៀមច្បងទៀតផងនៅក្នុងនោះគឺកីឡាករថៃរ៉េតនឹងត្រូវប៉ះជាមួយនឹងកីឡាករប្រេស៊ីលដែលមានឈ្មោះថាហ្វីលីបេដារ៉ូសានេះបាទគេមកទឹកដីនៃប្រជារាជកម្ពុជាយើងលើកទី1គេបានចាញ់បោះបង់ការប្រកួតកងកណ្ដាប់ដៃរបស់កីឡាករអន្តរជាតិអំបោះឆៅធនធីកាលហ្នឹងគឺជាការប្រកួតលក្ខណៈបែបកង MMA ដណ្ដើមខ្សែក្រវ៉ាត់មាស Extreme Cambodia គុនខ្មែរលោះបាទថ្ងៃទី25ខែសីហាទើបតែកន្លងទៅជាងកន្លះខែមុននេះបងប្អូនប្រិមិត្តគេបានវិលត្រឡប់មកសាជាថ្មីនៅឯសង្វៀនស្ថានីយ៍ទូរទស្សន៍ PNN ដោយត្រូវជួបជាមួយនឹងកីឡាករនាយសង្ហាគុនខ្មែរឡាវចន្ទ្រា3ទឹកវាយឲ្យនាយសង្ហាគុនខ្មែររាប់ទាំង3ដងដោយនៅទឹកទី1គេបានទាត់ឡាវចន្ទ្រាឲ្យលោកអញ្ញាកណ្ដាររាប់លើកទី2ទាត់ចូលពោះនៅទឹកទី2បណ្ដាលឲ្យលោកអញ្ញាកណ្ដាររាប់លោះចូលមកដល់ទឹកទី3ទាត់ឡាវចន្ទ្រាត្រូវលោកអញ្ញាកណ្ដាលសម្រាប់ចិត្តបញ្ឈប់ឡាវចន្ទ្រាឥឡូវនេះបាទថៃរ៉េតនឹងចូលខ្លួនមកជំនួសរៀមច្បងដើម្បីសងសឹកឲ្យតើបងប្អូនប្រិមិត្តគិតថាគូនេះបាទអាចចាប់ទឹកដែរឬក៏យ៉ាងណាថៃរ៉េតអាចសងសឹកឲ្យបានដែរឬទេខណៈដែលឡនបញ្ញាសប្តាហ៍នេះក្រងនៅតំណែងគូឯកដោយត្រូវជួបជាមួយនឹងកីឡាកររបស់អ៊ីរ៉ង់ដែលមានឈ្មោះថាហាមេតម៉ាស៊ូតដើម្បីសងសឹកនឹងជម្រះបញ្ជីចាស់ឲ្យលោកគ្រូក្រាក់សំភ័សគូរំលឹកឲ្យដឹងផងដែរថាកាលពីការប្រកួតដ៏កក្តៅនៅក្នុងមហាព្រឹត្តិការណ៍គ្រុឌគុនខ្មែរដែលធ្វើឡើងនៅឯទឹកដីខេត្តឧត្តរមានជ័យបាទលោកគ្រូក្រាក់សំភ័សបានរងបាទរបួសយ៉ាងធ្ងន់បន្ទាប់ពីការប្រកួតជាមួយនឹងកីឡាករអ៊ីរ៉ង់ហាមីតម៉ាស៊ូតម្នាក់នេះបាទអញ្ចឹងពេលនេះគឺលន់បញ្ញាក្រុងនៅតំណែងគូឯកជាមួយនឹងហាមីតតើកីឡាករលន់បញ្ញាអាចសងសឹកជម្រះបញ្ជីចាស់ជាមួយនឹងកីឡាករហាមីតម៉ាស៊ូតនេះឲ្យលោកគ្រូក្រាក់សំភ័សបានដែរឬក៏យ៉ាងណាសម្រាប់កឹមវាសនាសប្តាហ៍នេះបាទអ្នកប្រដាល់មកពីឆាត់យងកងទ័ព911រូបនេះក៏ទៅធ្វើការងាររៀបធ្ងន់ដែរដោយត្រូវប៉ះជាមួយនឹងកីឡាករថៃហ្វេតសៃផាបាទហ្វេតសៃផានេះក៏ជាជើងចាស់មួយរូបធ្លាប់មកប្រកួតនៅទឹកដីនៃប្រជាជនកម្ពុជាយើងបាទជួបជាមួយនឹងលំដាប់ជួរមុខនឹងយើងរៀងច្រើនផងដែរអញ្ចឹងបងប្អូនប្រិមិត្តសូមកុំភ្លេចចូលរួមទស្សនាឲ្យបានច្រើនកកនៅក្នុងបរិវេណសួនវឌ្ឍនៈទី1បាទនៅឯសង្កាត់វែងស្រេងបាទនៅឯវែងស្រេងនេះបងប្អូនបាទនៅឯទឹកដីវែងស្រេងថ្ងៃទី14ខែ9ឆ្នាំ2024វេលាម៉ោង6កន្លះតទៅបាទអញ្ចឹងគូដែលធ្ងន់ជាងគេបងប្អូនប្រិមិត្តមាន2គូនៅក្នុងនោះលនបញ្ញាតំណែងគូឯកសងសឹកឲ្យលោកគ្រូក្រាក់សំភ័សជួបជាមួយនឹងកីឡាករអ៊ីរ៉ង់ហាមីតម៉ាស៊ូតខណៈដែលគូបារងគូឯកបាទកីឡាករថៃរ៉េតបាទត្រូវធ្វើការងារធ្ងន់សងសឹកកីឡាកររបស់ប្រេស៊ីល
Philippe Darosa ជំនួសនាយសង្ហាគុណខ្មែរបាទអញ្ចឹងចាំមើលថាតើនឹងក្រើកដល់កម្រិតណាសុទ្ធសឹងតែជាគូលអល់អទាំងអស់សម្រាប់នៅក្នុងមហាព្រឹត្តិការណ៍បាទគ្រុឌគុណខ្មែរដែលធ្វើឡើងនៅថ្ងៃទី14ត្រូវនៅថ្ងៃសៅរ៍នេះផងដែរអញ្ចឹងបងប្អូនប្រិមិត្តកុំភ្លេចចូលរួមតាមដានបាទគាំទ្រជាមួយនឹងប្រដាប់គុណខ្មែររបស់យើងឲ្យបានច្រើនកកនិងជួយស្ ਿਆ ចែករំលែកនៅវីដេអូនេះបាទទៅដល់បងប្អូនគុណខ្មែរយើងផងដែរសម្រាប់បាទវត្តមានកីឡាករគុនខ្មែរយើងបាទមានលន់បញ្ញាបាទលន់បញ្ញានេះក៏បានបាត់មុខពីសង្វៀនរៀងក្រាស់ក្រែលខែដែរបងប្អូនបាទហើយកីឡាករថៃរ៉េតឃើញថា2 3ប្រកួតចុងក្រោយនេះមានឈ្នះមានចាញ់បាទកឹមវាសនាបាទមានឈ្នះមានចាញ់ប្រមាណប្រកួតចុងក្រោយនេះហើយកឹមវាសនាក៏ជាម្ចាស់ខ្សែក្រវ៉ាត់របស់សង្វៀនគ្រុឌផងដែរបាទអញ្ចឹងការចែករំលែកជាមួយនឹងខ្ញុំបាននៅសាច់រឿងរ៉ាវខ្លីតាក់ទិនតឹងបាទលន់បញ្ញានិងថៃរ៉េតធ្វើការងាររៀនធ្ងន់ព្រោះត្រូវជួបជាមួយនឹងកីឡាកររបស់អ៊ីរ៉ង់និងប្រេស៊ីលសងសឹកឲ្យរៀមច្បងមានកីឡាករឡាវចន្ទ្រានិងក្រាក់សំភោះផងដែរបាទអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូថ្មីថ្មីតាក់ទិនទៅនឹងការប្រកួតនៅក្រៅស្រុកបាទមានរឿងសុភ័ណ្ឌនៅខែ10បាទចេញប្រកួតនៅអាចទឹកដីនៃប្រទេសបាទអង់គ្លេសបាទគណៈដែលខែ11រឿងសុភ័ណ្ឌទៅប្រកួតនៅអូស្ត្រាលីរីឯធឿនធេរ៉ាបាទខែ9នេះថ្ងៃទី15ដឹកនាំធីមគុនខ្មែរទៅប្រកួតនៅឯទឹកដីនៃប្រទេសកូរ៉េលក្ខណៈឈុតធំតែម្ដងបាទចាំបងប្អូននៅកូរ៉េសប្ដាហ៍នេះពេញលេងទឹកភ្លៀងទៀតហើយធីមយើងបាទថ្ងៃទី15គឺកាន់តែខិតចិត្តចូលមកដល់អរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូជាបន្តទៀត